Hello everyone, welcome back to Easy English with Padapi សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Easy English with Padapi ហើយថ្ងៃនេះដែរយើងនឹងរៀនអំពី25ពាក្យទាក់ទងទៅនឹងសាលារៀនតោះយើងចាប់ផ្ដើម 1. Principal Principal Directorពាក្យទាំងពីរនេះមានន័យថានាយក 2. Teacherមានន័យថាគ្រូបង្រៀន 3. Substitute teacher Supply teacher Fill in teacherពាក្យទាំង3នេះមានន័យថាគ្រូបង្រៀនជំនួស 4. Tutorមានន័យថាគ្រូឯកជនឬក៏គ្រូដែលបង្រៀនសិស្សម្នាក់ឬក៏ក្រុមតូចមួយ 5. Invigilatorមានន័យថាអនុរក្សឬក៏អ្នកត្រួតពិនិត្យការប្រឡង 6. Studentមានន័យថាសិស្សសាលា 7. Schoolboyមានន័យថាសិស្សសាលាប្រុស Schoolgirlមានន័យថាសិស្សសាលាស្រី 8. Freshman First year studentពាក្យទាំងពីរនេះមានន័យថានិស្សិតឆ្នាំទី1 9. Sophomore Second year studentពាក្យទាំងពីរនេះមានន័យថានិស្សិតឆ្នាំទី2 10. Graduate studentពាក្យមួយនេះមានន័យថានិស្សិតបញ្ចប់ការសិក្សា 11. Teacher's petមានន័យថាសិស្សសំណប់របស់គ្រូ 12. Attendeeមានន័យថាអ្នកមានវត្តមានឬក៏អ្នកចូលរួម 13. Absenteeមានន័យថាអ្នកអវត្តមាន 14. Classmateមានន័យថាមិត្តរួមថ្នាក់ 15. School friendមានន័យថាមិត្តភក្តិដែលរៀននៅសាលាជាមួយគ្នា 16. Bullyមានន័យថាអ្នកដែលចូលចិត្តធ្វើបាបគេ 17. Geniusមានន័យថាមនុស្សដែលមានទេពកោសល្យឬក៏ឆ្លាតខ្លាំង 18. Dumb person
មានន័យថាមនុស្សដែលរៀនមិនពូកែឬក៏មនុស្សល្ងង 19. Private school. Private school. Private school. មានន័យថាសាលាឯកជន 20. Public school. Public school. Public school. មានន័យថាសាលារដ្ឋ 21. Kindergarten. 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 មានន័យថាសាលាមត្តេយ្យ 22. Primary school. Primary school. Primary school. Elementary school. Elementary school. Elementary school. ពាក្យទាំងពីរនេះមានន័យថាសាលាបឋម 23. Secondary school. Secondary school. Secondary school. Junior high school. Junior high school. Junior high school. Middle school. Middle school. Middle school. ពាក្យទាំង3នេះមានន័យថាអនុវិទ្យាល័យ 24. High school. High school. High school. មានន័យថាវិទ្យាល័យ 25. University. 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 មានន័យថាសាកលវិទ្យាល័យ